ទូរទស្សន៍ស្នេហ៍ជនជាទីគោរពអតីតសាលានយោបាយរណសេ២៥០និងអតីតផ្ទះស្នាក់នៅកម្មាភិបាលរណសេ២៥០កូនភ្នំ៣២ស្ថិតក្នុងស្រុកសំពៅលូនខេត្តបាត់ដំបងត្រូវបានរៀបចំជាតំបន់ប្រវត្តិសាស្ត្រយោធាដែលចូលភ្នំ៣២សំពៅលូន សម្ដេចពិជ័យសេនាទាបាញ់អបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិបានអញ្ជើញចុះពិនិត្យតំបន់ប្រវត្តិសាស្ត្រយោធាដែលចូលកូនភ្នំ៣២ស្ថិតក្នុងភូមិជើងភូមិត្បូងឃុំតាស្ដាស្រុកសំពើលូនខេត្តបាត់ដំបងនិងដឹកនាំកិច្ចប្រជុំពិភាក្សាជាមួយនឹងថ្នាក់ដឹកនាំខេត្តនិងមានវត្តមានចូលរួមពីរដ្ឋលេខាធិការអនុរដ្ឋលេខាធិការថ្នាក់ដឹកនាំមន្ត្រីជាន់ខ្ពស់នៃក្រសួងការពារជាតិ ក្នុងដំណើរទស្សនកិច្ចនេះបានពិនិត្យមើលទីតាំងសំខាន់ៗមួយចំនួនដែលបន្សល់ទុកនៅអនុស្សាវរីយ៍ដ៏ល្វីងជូរចត់និងស្លាកស្នាមដែនប្រវត្តិសាស្ត្រពីអតីតរបបខ្មែរក្រហមក្នុងអំឡុងមុនពេលបញ្ចប់សង្គ្រាមនិងការធ្វើសមាហរណកម្មរបស់យុទ្ធមិត្តនៃកងទ័ពខ្មែរក្រហមដែលបានផ្ដាច់ខ្លួនចេញពីរបបប្រល័យពូជសាសន៍ ចូលមកជាមួយរាជរដ្ឋាភិបាលកម្ពុជាក្នុងអំឡុងឆ្នាំ1976ក្រោមគោលនយោបាយឈ្នះឈ្នះរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជាបន្តបន្ទាប់រហូតទាល់តែបញ្ចប់សង្គ្រាមទាំងស្រុងដោយគ្មានការបង្ហូរឈាមរវាងខ្មែរនិងខ្មែរបន្តទៀតនឹងធ្វើឲ្យអង្គការចាត់តាំងនយោបាយនិងយោធាខ្មែរក្រហមរលំរលាយទាំងស្រុងវិលមករួមរស់ក្នុងសង្គមជាតិតែមួយក្រោមម្លប់នៃសោកសន្តិភាពដ
ោបាយរណសេរ250និងផ្ទះស្នាក់របស់កម្មាភិបាលរណសេរ250កូនភ្នំ32ដែលមានទីតាំងស្ថិតក្នុងឃុំតាស្ដាស្រុកសំពើលូនខេត្តបាត់ដំបងជាទីតាំងដ៏រឹងមាំរបស់ក្រុមទាហានខ្មែរក្រហមនិងជាទីតាំងបញ្ជាការដ្ឋានយោធាជាន់ខ្ពស់សមរភូមិមុខនៅក្នុងអំឡុងមុនពេលផ្ដាច់ខ្លួនចុះចូលជាមួយរាជរដ្ឋាភិបាលកម្ពុជាដំបូងបង្អស់មុនគេនៅក្នុងអំឡុងឆ្នាំ1996បន្ទាប់ពីបានពិនិត្យមើលនិងស្ដាប់សេចក្តីរាយការណ៍ស្ដីពីប្រវត្តិសាស្ត្រមួយចំនួនពាក់ព័ន្ធទៅនឹងទីតាំងប្រវត្តិសាស្ត្រនេះនិងមតិចូលរួមរបស់អាយដាមងួនរតនៈអភិបាលខេត្តរួចមកសម្ដេចពិជ័យសេនាទិបាញ់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិក៏បានណែនាំនិងជំរុញដល់អាជ្ញាធរខេត្តបាត់ដំបងនិងបណ្ដាអង្គភាពនៃកងកម្លាំងពាក់ព័ន្ធធ្វើការពិនិត្យឡើងវិញនិងរួមគ្នាសិក្សាស្វែងយល់បន្ថែមនៅទិដ្ឋភាពរួមទាំងផ្នែកច្បាប់ទាំងការកំណត់ទីតាំងជាក់ស្ដែងដើម្បីកំណត់នៅប្លង់មេមួយបានជាក់លាក់ព្រមទាំងទីកន្លែងផ្សេងផ្សេងមួយចំនួនទៀតជាពិសេសដំណោះស្រាយផលប៉ះពាល់និងពិចារណាក្នុងការរៀបចំនៅទីតាំងទាំងនោះឲ្យប្រែក្លាយទៅជាតំបន់ប្រវត្តិសាស្ត្រយោធាដែលជួរភ្នំ32ឲ្យលេចចេញជារូបរាងនៅពេលខាងមុខនេះឲ្យក្លាយជាតំបន់ទេសចរប្រវត្តិសាស្ត្រដើម្បីទុកឲ្យកូនចៅជំនាន់ក្រោយបានយល់ដឹងព្រមទាំងទាក់ទាញភ្ញៀវទេសចរជាតិនិងអន្តរជាតិឲ្យចូលមកទស្សនាសិក្សាស្វែងយល់អំពីប្រវត្តិសាស្ត្ររបស់កម្ពុជាជាពិសេសក្នុងរបបកម្ពុជាប្រជាធិបតេយ្យខ្មែរក្រហមកន្លងមកសម្ដេចពិជ័យស្នាទៀបបាញ់មានប្រសាសន៍ឲ្យដឹងដែរថាការរៀបចំនៅទីតាំងទាំងនោះឲ្យប្រែក្លាយទៅជាតំបន់ប្រវត្តិសាស្ត្រយោធាដែលជួរភ្នំ32សំពើលូនគឺជាចំណងដៃនៃប្រវត្តិសាស្ត្របន្ទាប់ពីការបញ្ចប់សង្គ្រាមដ៏រ៉ាំរ៉ៃរវាងខ្មែរនិងខ្មែរកន្លងមកក្រោមគោលនយោបាយឈ្នះឈ្នះរបស់សម្ដេចតេជោប្រមុខនៃរដ្ឋាភិបាលកម្ពុជាបញ្ចប់សង្គ្រាមទាំងស្រុងក្នុងប្រវត្តិសាស្ត្រនៃប្រជាជាតិខ្មែរទាំងមូលទូរទស្សនិកជនជាទីគោរពអភិបាលខេត្តបាត់ដំបងស្នើដល់កងកម្លាំងឈរជើងតាមបន្ទាត់ព្រំដែនកម្ពុជាថៃបន្តពង្រឹងកិច្ចសហប្រតិបត្តិការគ្នានិងបន្តពង្រឹងការគ្រប់គ្រងពលករវិលត្រឡប់ពីប្រទេសថៃឲ្យកាន់តែប្រសើរឡើងអាយដាមងួនរតនៈអភិបាលខេត្តបាត់ដំបងនិងសហការីព្រមទាំងសប្បុរសជនបានចុះសួរសុខទុក្ខនិងនាំយកអំណោយរដ្ឋបាលខេត្តនិងអំណោយរបស់សប្បុរសជនទៅឧបត្ថម្ភដល់កងកម្លាំងប្រដាប់អាវុធវរៈព្រំដែនកម្ពុជាថៃក្នុងភូមិសាស្ត្រស្រុកទាំង3មានស្រុកកំរៀងភ្នំព្រឹកនិងស្រុកសំពើលូនដែលមានព្រំប្រទល់ជាប់នឹងប្រទេសថៃកំពុងបំពេញភារកិច្ចការងារការពារព្រំដែននិងទប់ស្កាត់គ្រប់គ្រងពលករមកពីប្រទេសថៃកុំឲ្យគេចវេះពីការធ្វើចតាលិខិតក្នុងឱកាសនោះអាដាមងួនរតនៈបានថ្លែងនៅអំណរគុណនឹងកោតសរសើរចំពោះកងកម្លាំងប្រដាប់អាវុធទាំងអស់មានកងពលលេខ53កងពលលេខ523កងពលលេខ504កម្លាំងសឹករងវរៈព្រំដែន817 819កម្លាំងរាជអាវុធហត្ថដែលបានចូលរួមសហការគ្នាល្អជាមួយរដ្ឋបាលគ្រប់លំដាប់ថ្នាក់បំពេញភារកិច្ចស្នូលនិងភារកិច្ចបន្ថែមជាមួយនឹងការការពារបន្ទាត់ព្រំដែនក៏ដូចជាការគ្រប់គ្រងពលករដែលបានមកពីប្រទេសថៃក្នុងអំឡុងពេលនៃការផ្ទុះជំងឺ COVID-19 ក្នុងសហគមន៍
ឯដំក៏បានថ្លែងអំណរគុណផងដែរដល់សប្បុរសជនដែលបានរួមគ្នាបរិច្ចាគធនធានផ្ទាល់ខ្លួនទិញសម្ភារៈយកមកជួយផ្គត់ផ្គង់ចែករំលែកការលំបាករបស់កងទ័ពប្រចាំថ្ងៃដែលនេះជាកាយវិការមួយសមស្របទៅនឹងអនុសាសន៍របស់សម្តេចតេជោប្រជាពលរដ្ឋគឺជាខឿនការពារជាតិនៅសមរភូមិក្រោយកងទ័ពនៅសមរភូមិមុខ ឯដាំបានដឹងដែរថាម្ដងពេលនេះពលករឆ្លងដែនសម្រាប់ភូមិសាខេត្តបាត់ដំបងមានចិត្តមួយម៉ឺន300នាក់ហើយពួកគាត់បានចូលបំពេញកាតព្វកិច្ចដល់4ថ្ងៃបានល្អរហូតមកទល់ពេលនេះពលករដែលបានធ្វើចត្តាលិខិតបានចេញជាបណ្ដាបណ្ដាហើយនៅសល់ក្នុងមណ្ឌលប្រមាណជាង2600រយនាក់ឯដាំបានស្នើឲ្យបន្តពង្រឹងកិច្ចសហប្រតិបត្តិការគ្នានិងបន្តពង្រឹងការគ្រប់គ្រងពលករវិលត្រឡប់មកពីប្រទេសថៃឲ្យកាន់តែប្រសើរជាងនេះទៀតទាំងសមត្ថកិច្
្នាទៅវិញទៅមកតាក់ទងនឹងបញ្ហាសន្តិសុខបញ្ហាឆ្លងដែនខុសច្បាប់ក៏ដូចជាបញ្ហាផ្សេងផ្សេងទៀតចំពោះអំណោយជាស្បៀងអាហារនិងសម្ភារៈប្រើប្រាស់មានដូចជាអំណោយរដ្ឋបាលខេត្តមានទឹកបរិសុទ្ធ500កេសត្រីខ16កេសប្រេងឆា13កេសសំពត់តាំងកៅស៊ូ50សាប៊ូអូសាវ៉ាល14កេសសាប៊ូលាងដៃ64កេសសាប៊ូម្សៅ25កេសអំពូលសូឡា80ពិលសូឡា80និងធូបមូស200ប្រអប់អំណោយសប្បុរសជនមានអង្រឹងមុង70តង់កៅស៊ូ50សាកាដូ70មី1000កេសទឹកសុទ្ធ2000យួរត្រីខ100កេសទឹកស៊ីអ៊ីវទឹកត្រី1000យួរសំពត់កៅស៊ូតូចធំ150និងកៅស៊ូផ្លាស្ទិក6ដុំផងដែរមូលនិធិចាស់ជរាខេត្តប៉ៃលិនបើកប្រាក់ឧបត្ថម្ភជូនចាស់ជរាគ្មានទីពឹងប្រចាំខែមីនាឆ្នាំ2021លោកជំទាវបណ្ឌិតបានស្រីមុំអភិបាលខាត់ប៉ៃលិននិងក្រុមការងារមូលនិធិគាំទ្រសុខភាពនិងសង្គ្រោះបន្ទាន់ជនចាស់ជរាគ្មានទីពឹងខាត់ប៉ៃលិនបាននាំយកថវិកាមូលនិធិប្រចាំខែមីនាឆ្នាំ2021ជូនលោកយីលោកតាចំនួន68នាក់ក្នុងម្នាក់ៗទទួលបានថវិកា100,000រៀលមី1កេសនិងអាវរងាមួយពិធីនេះរៀបចំនៅសាខាកាកបាទក្រហមកម្ពុជាខេត្តប៉ៃលិនសាលាឃុំអូអណ្ដូងនិងសាលាឃុំស្ទឹងត្រង់ស្រុកសាលាក្រៅចំពោះលោកយាយលោកតាមានជំងឺធ្វើដំណើរមកមិនបានក្រុមការងារបានយកថវិកាទៅបើកជូនដល់គេហដ្ឋានផងដែរក្នុងឱកាសនោះលោកជំទាវបានស្រីមុំបាននាំបណ្ដាំផ្ញើសាក់សុសុខទុក្ខពីសំណាក់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននិងសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនជូនដល់លោកយាយលោកតាចាស់ជរាទាំងអស់ដែលជានិច្ចកាលសម្ដេចទាំងទ្វេតែងតែគិតគូរពីសុខទុក្ខរបស់ប្រជាពលរដ្ឋគ្រប់រូបគ្រប់កលៈទេសៈនិងគ្រប់ទីកន្លែងនៅទូទាំងប្រទេសក្នុងនោះដែរលោកជំទាវក៏បាននាំនៅសេចក្តីអំពាវនាវរបស់អាដាមអ៊ីឈៀនរដ្ឋលេខាធិការក្រសួងការពារជាតិនិងជាប្រធានក្រុមការងាររដ្ឋាភិបាលចំពោះមូលដ្ឋានខេត្តប៉ៃលិនដោយធ្វើការផ្សព្វផ្សាយអប់រំដល់ប្រជាពលរដ្ឋទាំងអស់ចូលរួមប្រយុទ្ធប្រឆាំងបង្ការទប់ស្កាត់ការពារការឆ្លងជំងឺ COVID-19 អនុវត្តតាមការណែនាំរបស់ក្រសួងសុខាភិបាលដើម្បីបង្ការការរីករាលដាលជំងឺ COVID-19 ចូលក្នុងសហគមន៍ជាយថាហេតុដោយទាំងអស់គ្នាមិនបានដឹងខ្លួនជាមុននិងសូមបន្តរស់នៅដោយប្រុងប្រយ័ត្នខ្ពស់ពីសុខភាពផ្ទាល់ខ្លួននិងក្រុមគ្រួសារការរស់នៅត្រូវស្អាតមានអនាម័យលាងដៃឲ្យបានញឹកញាប់ជាមួយសាប៊ូនិងទឹកស្អាតឬទឹកអាល់កុលស្នាក់នៅក្នុងផ្ទះបើគ្មានការចាំបាច់ចេញទៅក្រៅហាមានការប្រមូលផ្ដុំគ្នានិងត្រូវពាក់ម៉ាស់នៅពេលចេញទៅក្រៅនិងរក្សាគម្លាតលោកលោកស្រីទូរទស្សនិកជនជាទីគោរពព័ត៌មានជាតិដែលលោកនាងទើបបានទស្សនាអំបញ្ញមីនេះបានដល់ទីបញ្ចប់ជាបន្តសូមអញ្ជើញទស្សនាព័ត៌មានអន្តរជាតិនៅពេលនេះយើងខ្ញុំទាំងពីរនាក់រួមទាំងក្រុមការងារសូមអរគុណសូមជម្រាបលា